ខ្ញុំនឹងចែកម្លែកប្លង់ថតឬក៏ប្លង់មើលទេសភាពដែលស្អាតជាទូទៅបងប្អូនទាំងអស់គ្នាទៅមើលនៅភ្នំបាខែងគឺមើលតែថ្ងៃរិចលិចទេហើយនឹងមើលទន្លេសាបអញ្ចឹងណាប៉ុន្តែបទពិសោធន៍ខ្ញុំដែលខ្ញុំទៅកន្លងមក4 5ដងហ្នឹងគឺខ្ញុំឃើញប្លង់មួយស្អាតស្អាតមែនតើប្លង់ដែលយើងមើលមកឃើញអង្គរវត្តហើយមិនត្រឹមតែឃើញអង្គរវត្តទេឃើញលក្ខណៈថាដូចពេលដែលល្ងាចទៅមានអាប់មានអីមើលទៅដូចឋានសួគ៌អញ្ចឹងខ្ញុំចង់ចែកម្លែកប្លង់ទាំងអស់ហ្នឹងឲ្យបងប្អូនទាំងអស់គ្នាឃើញមិនមែនខ្ញុំអ្នកបច្ចេកទេសខាងថតរូបថតអីណាដោយសារតែយើងមករាល់ដងរាល់ថ្ងៃហើយគឺវាឃើញប្លង់ហ្នឹងវាពិតជាស្អាតមែនដែលយើងទទួលស្គាល់ថាវាពិតជាស្អាតហើយការស្អាតរបស់ខ្ញុំហ្នឹងមិនមែនមាត់ខ្ញុំចេះតែថាទេគឺស្អាតហ្នឹងដោយសារតែខ្ញុំយកអាប្លង់ដែលខ្ញុំបានថតផ្ទាល់ដៃហ្នឹងយកមក upload នៅក្នុង TikTok នៅក្នុង YouTube នៅពេលដែលខ្ញុំ upload លើ platform ហ្នឹងគឺមានគេ comment គេឲ្យបេះដូងឲ្យ like ឲ្យ share ច្រើនណាអញ្ចឹងបានខ្ញុំសន្និដ្ឋានថាប្លង់មួយនេះគឺជាប្លង់ស្អាតទៅកាន់អ្នកទាំងអស់គ្នាទៅអញ្ចឹងបងប្អូនទាំងអស់គ្នាចាំជួយគាំទ្រជួយ like ជួយ share ផងហើយជាពិសេសបងប្អូនទាំងអស់គ្នាខ្ញុំចង់ប្រាប់បន្តិចបន្តិចទៀតគឺខ្ញុំមានផលិតផលមួយដែលខ្ញុំអ្នកធ្វើសុកសាតហើយខ្ញុំក៏អ្នកផឹកប្រើប្រាស់ផ្ទាល់ដែរគឺស្រាទំពាំងបាយជូរខ្មែរយើងអូនេះគួរថាចរាចរណ៍មួយបងប្អូនចាំប្រយ័ត្នប្រយែងបងប្អូនគឺស្រាទំពាំងបាយជូរខ្មែរធ្វើដោយខ្មែរសុកសាតដោយខ្ញុំសហការជាមួយនឹងបងស្រីរបស់ខ្ញុំផេណារីមហ្នឹងបង្កើតស្រានឹងឡើងដើម្បីធ្វើដើម្បីទី1ខ្ញុំ recommend អ្នកដែលចូលចិត្តហាត់ប្រាណអ្នកដែលចូលចិត្តឡើងភ្នំអ្នកដែលចូលចិត្ត gym ទៅ gym ទៅអីមុននឹងគាត់ទៅ gym គាត់ផឹកអានេះមកក្អឹកមកក្អឹកមកក្អឹកមកកូនពែងមកកូនពែងគឺសុខភាពល្អសរសៃឈាមដើរស្រួលហើយដូចអាលក្ខណៈគេហៅ warm up លក្ខណៈកម្ដៅសាច់ដុំពេលដែលផឹកហើយមិនថាយើងផឹកហើយឡើងភ្នំមិនថាយើងផឹកហើយទៅធ្វើការហាត់ប្រាណអីទេគឺលក្ខណៈថាកម្ដៅសាច់ដុំឲ្យធ្វើឲ្យសរសៃឈាមយើងរត់ស្រួលដូចខ្ញុំជាដើម ឥឡូវខ្ញុំផឹកនេះមកក្អឹកពីរក្អឹកនេះគឺត្រៀមឡើងភ្នំបាខែងដើម្បីស្រង់ទេសភាពឥឡូវខ្ញុំដល់ប្រាសាទអង្គរវត្តហើយបងប្អូនអរគ្នាអញ្ចឹងទីតាំងល្អហ្នឹងហើយបងប្អូនអរគ្នាកុំភ្លេចជួយមើលវីដេអូនេះឲ្យដល់ចប់ផងហើយបងប្អូនខ្ញុំឃើញមួយរយៈនេះគឺមានការគ្រប់គ្រងតាំងពីគេល្បីបងអេណាគាត់ដើរមកប្រាសាទអង្គរវត្តល្បីមកគឺមានការលើកស្ទួយប្រទេសជាតិយើងខ្លាំងមែនទែនលើកស្ទួយតំបន់ទេសចរដូចអង្គរវត្តដូចអីឥឡូវមិនថាថ្ងៃសៅរ៍ឬថ្ងៃអាទិត្យឬថ្ងៃផ្សេងផ្សេងបងប្អូនវាខុសពីមុនដាច់ដាច់ស្រឡះហ្មងវាខុសពីមុនត្រង់ថាពីមុនយើងមករហូតគឺអត់សូវមានមនុស្សទេនៅអង្គរវត្តនៅកអីគឺភាគតិចបំផុតហើយមកឃើញចន្លោះចន្លោះចន្លោះប៉ុន្តែឥឡូវសឹងតែដើរជួបដើរជួបហ្មងគឺមានការគ្រប់គ្រងក្នុងទេសចរក្នុងស្រុកយើងខ្លាំងមែនទែននៅពេលដែលអញ្ចឹងគឺខ្ញុំមានកម្លាំងចិត្តក្នុងការផ្សព្វផ្សាយតំបន់ទេសចរបន្ថែមទៀតបងប្អូនបងប្អូនទាំងគ្នាអាចមើលទៅតាមរយៈវីដេអូខ្ញុំកន្លងមកគឺខ្ញុំតែងតែផ្សព្វផ្សាយពីវប្បធម៌ពីតំបន់ទេសចរដែលយើងមានណាដែលខ្ញុំចេះជាងខ្ញុំរស់នៅក្នុងទីនេះស្រាប់ខ្ញុំចែកម្លែកប្លង់ស្អាតកន្លែងណាដែលដើរទៅមានទេសភាពស្អាតស្អាតខ្ញុំតែងតែចែកនៅក្នុងហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នាបែរតាមដានខ្ញុំកន្លងមកកុំភ្លេចជួយ like ជួយ share follow ផង follow page ដើម្បីឲ្យលើកតម្កើងទេសចរក្នុងស្រុករបស់យើងកុំទៅពីមុនគេមានទស្សនៈថាចេះថាឲ្យតែមានលុយអញទៅនេះទៅនេះទៅនោះប្រទេសនេះប្រទេសនោះគេអភិវឌ្ឍអញ្ចឹងប៉ុន្តែខ្ញុំគិតថាពាក្យសម្ដីទាំងអស់ហ្នឹងគឺលក្ខណៈថាសម្រាប់តែពួក millionaire ពួកដែលគេអ្នកមានគេចាយលុយមិនអស់ប៉ុន្តែបើសម្រាប់មនុស្សទូទៅខ្ញុំគិតថាលើកស្ទួយលើកទឹកចិត្តឲ្យមកគ្រប់គ្រងក្នុងវិស័យទេសចរខ្មែរយើងដើរលេងនៅក្នុងស្រុកឲ្យយើងឲ្យអស់សិនចាំគិតទៅរឿងទៅធ្វើទៅលេងនៅស្រុកក្រៅស្រុកអីទៀតណាលក្ខណៈថាដូចខ្ញុំអញ្ចឹងខ្ញុំនៅសៀមរាបខ្ញុំដើរមិនទាន់សពផងចុះតម្រង់បងប្អូនទាំងគ្នាដែលកំពុងមើលទស្សនាវីដេអូខ្ញុំអ្នកខ្លះមួយជីវិតគាត់ តែអង្គរវត្តគាត់មិនទាន់ស្គាល់ផងបងប្អូនតទៅពេលនិយាយថាអង្គរវត្តមិនទាន់ស្គាល់អីទៅប្រៀបធៀបទៅណាទៅណីមកកើតមកក្នុងស្រុកយើងយើងមិនទាន់មកដល់ប៉ុណ្ណឹងខ្ញុំលើកទឹកចិត្តបងប្អូនពូមីងយាយតាបងប្អូនដែលមានគ្រួសារចាស់ទៅចាស់ទុំចាស់អីគឺត្រូវនេះណាត្រូវបំពេញក្តីសម័យពួកគាត់ខ្ញុំគិតថាក្តីសម័យពួកគាត់គឺគ្មានអីអស្ចារ្យជាងការមកលេងកន្លែងប្រវត្តិសាស្ត្រដែលដូនតាបានបន្សល់ទុកមកទេហើយបើសិនជាមានលទ្ធភាពទៀតពេលដែលមកដល់កន្លែងប្រវត្តិសាស្ត្រហ្នឹងហើយគឺត្រូវតែណាត្រូវតែជួលមគ្គុទេសទេសចរឬក៏អ្នកណែនាំផ្លូវដើម្បីអីដើម្បីយល់ដឹងពីប្រវត្តិសាស្ត្រនៅក្នុងខេត្តសៀមរាបនៅក្នុងប្រាសាទនានាណានៅពេលដែលបងប្អូនទាំងអស់គ្នាដើរមកមើលប្រាសាទដោយមិនបានមានមគ្គុទេសទេសចរដែលពួកបងបងនៅប្រចាំនៅក្នុងប្រាសាទអង្គរវត្តហ្នឹងដើម្បីចាំជួយណែនាំហ្នឹងបើសិនជាបងប្អូនទាំងអស់គ្នាមិនលក្ខណៈថាមិន មិនឲ្យគាត់នាំផ្លូវទេដោយពាក្យសុភាសិតមួយអីសុភាសិតដូចគេនិយាយថាមកអង្គរវត្តមកមើលថ្មណាពួកដែលគេនិយាយអញ្ចឹងមែនបើយើងមើលមើលថ្មមែនណាបើចម្លាក់នៅលើថ្មហ្នឹងប៉ុន្តែបើសិនជាបងប្អូនទាំងអស់គ្នាមានលទ្ធភាពទៅជួលមគ្គុទេសទេសចរដែលគាត់នៅតំបន់ទេសចរនឹងស្រាប់តំបន់អង្គរនឹងស្រាប់បងប្អូនជួលហើយគឺបងស្ដាប់រឿងប្រវត្តិសាស្ត្រដែលពួកគាត់បាននិយាយហើយគឺមានលក្ខណៈថាញាក់សាច់ធឺធឺមកលក្ខណៈថាយើងវ៉ាវជាមួយនឹងអីវ៉ាវជាមួយនឹងស្នាដៃបុព្វបុរសខ្មែរយើងដែលបានបន្សល់ទុកមកដោយដឹងថាភាពអស្ចារ្យនៃបុព្វបុរសខ្មែរយើងបានធ្វើអ្វីខ្លះសាងអីខ្លះហើយពីមុនមកមានរឿងរ៉ាវអ្វីខ្លះហើយមានការឈ្លានពានជាមួយនឹងនរណាខ្លះដើម្បីទទួលបានអឺសន្តិភាពប៉ុណ្នេះដូនតាយើងលះបង់អ្វីខ្លះបងប្អូនហើយអារឿងទាំងអស់ហ្នឹងបងប្អូនដឹងស្រាប់ហើយថាគ្មាននរណាម្នាក់ដែលអាចនិយាយឬក៏បកស្រាយបានទេអ្វីដែលអាចបកស្រាយបានគឺមាននៅលើចម្លាក់អប្សរានៅចម្លាក់តាមជញ្ជាំងប្រាសាទដែលរឿងទាំងអស់នោះបានចងក្រងនៅក្នុងទាំងអស់ដោយប្រទេសផ្សេងផ្សេងគេគ្មានទេបងប្អូនពីសម័យឥឡូវយើងនិយាយថាប្រព័ន្ធដូចជាឥឡូវអ្នកទាំងអស់គ្នាពងនិយាយខ្ញុំគឺលក្ខណៈថាវាចូលជា memory វាចូលជាការចងចាំមួយនៅក្នុងវីដេអូនៅក្នុង page នៅក្នុង YouTube នៅក្នុង TikTok ប៉ុន្តែពីបុរាណមកគេគឺមានអីគឺមានអីគេដូចជាស្លឹករឹកអាស្លឹកអីគេចាណាអាពពួកហ្នឹងមិនបានយូរប៉ុន្តែអ្វីដែលគេគិតថាដើម្បីឲ្យកូនខ្មែរបានដឹងបានជ្រើជ្រាបកាន់តែខ្លាំងកាន់តែយូរអង្វែងហ្នឹងគឺមានតែចម្លាក់នៅលើថ្មដែលវាមានរាប់ពាន់ឆ្នាំមកអញ្ចឹងអាហ្នឹងគឺដូនតាគាត់បានឃើញកន្លែងហ្នឹងថានេះហើយគឺជាកន្លែងដែលអាចបន្សល់ទុកបន្សល់នៅរឿងរ៉ាវនឹងការចងចាំល្អល្អនៅការចងចាំដែលมันអាចបំភ្លេចបានគឺមានតែនៅក្នុងបរិវេណប្រាសាទបងប្អូនទាំងគ្នាដល់បងប្អូនទាំងងាកទៅក្នុងឃើញអាប្រាសាទអង្គរវត្តឥឡូវខ្ញុំដល់អង្គរវត្តហើយបងប្អូនតិចទៀតគឺខ្ញុំដល់ភ្នំបាខែង OK ឥឡូវមានអារម្មណ៍ថានៅភ្នំបាខែងគឺមានភ្ញៀវច្រើនបងប្អូនមើលតាមរយៈការបើកបររបស់ខ្ញុំទៅគឺឃើញមានការមានញឹកច្រើនជាមួយនឹងអ៊ំអ៊ំពូវូមីងមីងដែលគាត់តែងតែគិតថាទីតាំងមួយនោះគឺជាទីតាំងមួយដែលគាត់អាចនឹងហាត់ប្រាណបានដោយលក្ខណៈថាស្រស់ស្រាយបងប្អូនព្រោះទីនោះវាមានទាំងទេសភាពវាមានទាំងភាពខ្យល់បរិសុទ្ធមានទាំងទេសភាពមើលទៅគួរឲ្យលក្ខណៈហាត់ហើយហាត់ទៀតហាត់ហើយហាត់ទៀតមិនចេះចិត្តណាយទាំងការហាត់ប្រាណទាំងការដើរលេងដើរអីអញ្ចឹងអ្វីដែលខ្ញុំទៅជាមួយនឹងពួកម៉ាករបស់ខ្ញុំឥឡូវហ្នឹងគឺទៅដល់តម្រង់ទៅភ្នំបាខែងបន្ទាប់ពីភ្នំបាខែងហើយគឺដល់បងប្អូនអរគ្នាខ្ញុំខ្លាចតែខ្ញុំមកខកឯនេះដោយសារតែខ្ញុំមកនេះវាដល់ម៉ោង5ហ្នឹងរហូតដល់ខ្ញុំមកតាំងពីម៉ោង4មកដល់ហ្នឹងហើយណាក៏ម៉ោង4ពួកនេះផ្លូវកាត់ឡើងផ្លូវកាត់នេះហុចឹងផ្លូវនេះកម្រណាបងប្អូន OK ខ្ញុំមកមួយពួកម៉ាក់ខ្ញុំជួយគេកាសហ៎អឺមែនអូអាតន់បានប្រើពេញលេញហ្មងពេញបាន80 OK ឥឡូវខ្ញុំបានជិតដល់ពាក់កណ្ដាលផ្លូវហើយផ្លូវកាត់លឿនណាស់ផ្លែដែរបងប្អូនខ្លាចតែយើងឡើងផ្លូវថ្មើរជើងឯងផ្លូវនេះផ្លូវដំរីពីមុនណាពីមុនគឺអង្ការខ្ញុំនៅក្មេងៗខ្ញុំជិះកាត់ហ្នឹងគឺមានកន្លែងគេហៅថាបេនដំរីចាំដឹកភ្ញៀវឡើងហើយកាលនោះមានតែជនជាតិឯងតែគេជះលុយជិះអញ្ចឹងណាព្រោះរៀងថ្លៃដែរសម្រាប់ភ្ញៀវទេសចរបូកបរទេសគឺថាតម្លៃប៉ុណ្ណឹងវាធម្មតាឯកាលនោះហើយខ្ញុំចង់ជិះមែនតើកាលនោះតែនៅក្មេងមកវិញនៅសេរីរត់ស្រាតហ្នឹងអញ្ចឹងអត់សូវជានេះទេអត់បានជិះទេប៉ុន្តែបានស្គាល់មកពីអ្នកមេធំមេហេ Hello មកប៉ុន្មានដងហើយ ចង់100ដង ចង់100ដងបងប្អូនតែថតទេមកថតតែទេសភាពទេតែថ្ងៃហ្នឹងថតទេសភាពផងថត vlog ផងហើយមេនេះប៉ិនថតបងប្អូននេះគេដើរមួយខ្ញុំប៉ិនថតរូបភាពប៉ិនថតវីដេអូបងប្អូនអាចចូលមើលបានអីគេ everywhere មេគេ page TikTok ស្អី travel everywhere travel everywhere មានជួលកង់ជួលអីទៀតហ៎មើលចឹងមកលេងទេសភាពអីត្រូវការជួលកង់អីតាក់តងគាត់បានកង់គាត់កង់ពិសេសកង់ជិះ100គីឡូអីណោះកង់គេបានដល់40គីឡូឯងបាទឥឡូវយើងជិតដល់ហើយអូយខ្ញុំផ្លែអត់តន់នេះអឺ។ មកឯនេះងំគាត់ចង់បង្ហាញប្លង់ថតទេប្លង់ថតស្អាតស្អាតណាហើយនឹងប្លង់ថ្ងៃលិចប៉ុន្តែបើសិនជាឱកាសក្រោយខ្ញុំបានមកម្ដងទៀតតែខ្ញុំគង់តែមកឱកាសក្រោយនិយាយតែឱកាសក្រោយប្រហែលឱកាសក្រោយគឺខ្ញុំបង្ហាញកន្លែងស័ក្តិសិទ្ធិនៅលើភ្នំបាខែងនឹងតែម្ដងព្រោះកន្លែងស័ក្តិសិទ្ធិហ្នឹងគឺខ្ញុំមានអ្នកស្គាល់ម្នាក់កន្លែងស័ក្តិសិទ្ធិហ្នឹងហេតុតែបែបខ្ញុំនិយាយកន្លែងស័ក្តិសិទ្ធិដោយសារតែខ្ញុំមានអ្នកស្គាល់ម្នាក់នៅភ្នំពេញណាដែលគាត់មកលេងគាត់ហៅខ្ញុំមកលេងជុំគាត់ហើយខ្ញុំសួរគាត់ថាបងពួកឯងយកមន់យកផ្លែឈើមកធ្វើអីនៅលើភ្នំបាខែងហ្នឹងគាត់ប្រាប់ខ្ញុំថាមកគេហៅអីសងម៉ណន់ហ៎សងម៉ណន់ហ្នឹងហើយសងម៉ណន់លក្ខណៈយើងបែរបនអីមួយទៅបានសម្រេចណាហើយខ្ញុំសួរថាបងឯងបែរបនអីគេគាត់ថាការយូរឆ្នាំហើយអត់មានកូនដល់ពេលឥឡូវគាត់បែរបនហើយគាត់បានកូនប្រុសតាមបំណងប្រាថ្នាទៅទៀតអញ្ចឹងគាត់ថាកន្លែងហ្នឹងស័ក្តិសិទ្ធិហើយគាត់យកមន់យកមកអញ្ចឹងប៉ុន្តែកន្លែងនេះខ្ញុំសុំលាក់សិនហើយចាំវីដេអូក្រោយគឺខ្ញុំបង្ហាញកន្លែងហ្នឹងតែឥឡូវយើងទៅមើលទេសភាពសិន OK bye bye. 老奶奶呢？都是一样想法。走走。 បងប្អូនប្លង់នេះគឺឃើញអង្គរវត្តច្បាស់ហ្មងប្លង់នេះឃើញកំពូលប្រាសាទអង្គរវត្តច្បាស់អត់ខ្ញុំដាក់វីដេអូបងប្អូនចំប្លង់នេះគេមកមើលកំពូលដល់ហ្នឹងណាកំពូលប្រាសាទអង្គរវត្តដោះមកឃើញខុសមកស្អាតមែនតើចង់ឃើញប្លង់អង្គរវត្តគឺបងប្អូនបត់ឆ្វេងមកពេលឡើងកដាលហេតុកដាលឡើងបត់ឆ្វេងមកបងប្អូនដើរមកបងប្អូនបត់ឆ្វេងឲ្យបងឃើញប្លង់នេះប្លង់ហ្នឹងគឺគេពេញនិយមដោយសារអីគឺដោយសារតែឃើញអង្គរវត្តជំនឿឃើញអង្គរវត្តណាឃើញណាគឺស៊ូមបានប៉ុណ្្នឹងជួយសាប់ស្អាតមែនតើហើយភ្ញៀវអន្តរជាតិក៏គេឆ្លងប្លង់ហ្នឹងដូចយើងដែរ ឃើញគេមកដឹកគេមានកាមេរ៉ាអញ្ចឹងវាអែម 看看你15能拍。 អានោះប្លង់មើលថ្ងៃលិចនៅខាងនោះប្លង់មើលប្រាសាទអង្គរវត្តនៅខាងនេះហើយនៅក្រុងសៀមរាបក៏ខាងនោះដូចគ្នាណោះដល់ក្រុងសៀមរាបខាងនោះក៏ច្បាស់ហ្នឹងមកឃើញទៅក្រុងឃើញទៅខាងនេះ។ នេះដោយសារតែថ្ងៃអាទិត្យគឺមានគេមកលេងច្រើនអញ្ចឹងដល់ពេលដែលថ្ងៃលិចរួចគឺគេទាមទារឲ្យចុះទៅវិញគឺតម្រង់ជួរនេះចុះម្ដងបន្តិចម្ដងបន្តិចចុះម្ដងម្នាក់ម្នាក់ព្រោះឯបើអត់តម្រង់ជួរទេគឺសម្រុកចូលទៅវាធ្វើឲ្យការស្ទះកាន់តែខ្លាំងហើយអាចមានការនេះទៀតគប់ជើងដួលអីចឹងនៅឥឡូវគេមកប្លង់ខ្ញុំដូចគ្នាប្លង់មិញដែលខ្ញុំប្រាប់ហ្នឹងហើយបងប្អូនទាំងអស់គ្នានេះពេលដែលចង់មើលក្រុងសៀមរាបឬក៏ភ្នំឬក៏កត្រកអីហ្នឹងគឺបងប្អូនអាចមើលនៅកន្លែងនេះអញ្ចឹងថ្នងថ្ងៃលិចនោះយើងបកមកនេះមកយើងមើលប្លង់ក្នុងក្រុងសៀមរាបម្ដងឃើញអត់សសក្រុងហ្នឹងហើយនោះគឺកត្រកវល់នោះឃើញទេនេះគេតិច ក្នុងនាមយើងជាម្ចាស់ផ្ទះយើងឲ្យភ្ញៀវទេសចរទៅមុនអញ្ចឹងយើងអត់នេះទេយើងអត់ទៅប៉ុន្តែគាត់គេយើងឲ្យភ្ញៀវទេសចរទៅមុន Hi friend មានអារម្មណ៍យ៉ាងណាដែរសប្បាយសប្បាយសប្បាយមាំអញ្ចឹងបងប្អូនឃើញគេនោះគេតម្រង់ជួរនោះគេទៅម្ដងម្នាក់ដោយសារតែភ្ញៀវបុកមកលេងច្រើនដោយសារថ្ងៃហ្នឹងអាទិត្យអញ្ចឹងថ្ងៃលិចក៏ស្អាតដល់ពេលរះហើយគឺនាំគ្នាសម្រុកទៅទាំងអស់គ្នាពេលលិចហើយដល់ពេលសម្រុកទៅទាំងអស់គ្នាធ្វើឲ្យការស្ទះកាន់តែខ្លាំងអញ្ចឹងគេឲ្យតម្រង់ជួរគ្នាដើម្បីកាត់បន្ថយការស្ទះ ចង់ឃើញកវត្តអត់ចង់ឃើញចាំទីខ្ញុំស៊ូមកវត្តឲ្យឃើញ 这个没有专业的夜景吗？巨大，哇，真的，这个拍出来还是蛮好看的，这个效果超好。好像一只小鸡呀。这个才是真正的晚晴，大家要来。这也太美了吧！ ស៊ីឈួនស៊ីឈួនវ៉ាស៊ីឈួនកូនខ្មែរកូនខ្មែរអ្នកធ្វើសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំបានទៅមើលទេសភាពនៅភ្នំបាខែងខ្ញុំទៅពីអ្នកពួកម៉ាក់ខ្ញុំឥឡូវខ្ញុំមកយកពួកម៉ាក់ខ្ញុំហើយអ្វីដែលខ្ញុំចង់ចែកម្លែកបងប្អូនទាំងអស់គ្នាពេលដែលឡើងភ្នំបាខែងគឺដឹងតែទៅមើលទេសភាពថ្ងៃរៀបលិចថ្ងៃអីចឹងណាប៉ុន្តែខ្ញុំនឹងបង្ហាញទីតាំងមួយទៀតគឺជាទីតាំងដែលមើលទេសភាពឃើញអង្គរវត្តស្អាតអញ្ចឹងវាមានដូចជា3ឬក៏4ទីតាំងឥឡូវខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នានៅពេលដែលខ្ញុំឡើងទៅដល់ភ្នំបាខែងឥឡូវពួកម៉ាក់ខ្ញុំមកដល់ឥឡូវ OK តោះ let's go. ចំណាយលុយអស់រាប់រយដុល្លារហើយនៅតែព្យាបាលរឿងដងច្រមុះមិនជាទៀត អូនស្គាល់ឱសថរបស់អ្នកគ្រូឆាយចម្រើនល្បីថាប៉កែខ្លាំងណាស់ ថ្នាំខ្ញុំគឺខុសគ្នាទាំងអស់ដើមឈើខុសគ្នាប្រើខុសគ្នាទាំងអស់អត់មានចេះវល់អាកញ្ចប់អីនេះទៅនោះទៅអត់ទេមកកញ្ចប់គឺឬដងបាតគឺកាពះពោះវៀនផ្សេងផ្សេងគ្នាទាំងអស់ឬដងច្រមុះថ្ងៃនេះខ្ញុំសូមបញ្ជាក់ឬដងច្រមុះគឺអាសាផ្ដាសាយសវាងភ្នែកនិងអាសាកដាស់និងប៉ះចង្ហាប៉ះម៉ាស៊ីនត្រជាក់អីហ្នឹងពិបាកណាស់បាក់ហ្មងគឺថប់ដង្ហើមមើលអាសាកដាស់ជួនណាធ្វើឲ្យយើងទុកឲ្យមិននេះក៏វាលមាស់ច្រមុះលមាស់ភ្នែកវាប៉ះពាល់ត្រចៀកនេះទៀតវាធ្វើយើងហឹងត្រចៀកម្ដងមកកាលដែរដល់កើតយូរ មេតិចអញ្ចឹងមិនបាច់ទេពិបាកណាស់ប៉ះម៉ាស៊ីនជាក់ប៉ះចង្ហាលអីគឺប្រាស់ចេញហើយអត់នៅចិត្តទេដោយសារគឺជំងឺនឹងវាពាក់ព័ន្ធតិចខ្លាំងក៏មិនបានក្តៅខ្លាំងក៏មិនបានដែរវាឈឺក្បាលស្វាងភ្នែកស្លុបស្លុបរួយសក់ស្បែកក៏មិនស្អាតដែរបើទុកយូរអាចជាប់មុខទៀតដល់អញ្ចឹងត្រូវប្រើថ្នាំនេះគឺដាំតាខោបគឺកើតយូរគឺ6កញ្ចប់បើទៅកើតតែ3កញ្ចប់ទេហើយត្រូវតមផងมันលឿនព្រោះអីរបស់ផ្អាប់អីកុំឲ្យសោះបើរបស់ផ្អាប់តមបានគឺលឿនតម ក្រដាសតមមានរបៀបប្រើប្រាស់មាននៅក្នុងនឹងស្រេចហើយព្រីដឹងជូនបងប្អូនឲ្យទៅត្រូវការក្នុងមួយចប់4កសៀវមួយកសៀវយើងលៃលៃ2លីត្រកន្លះទៅ3លីត្រហូបទៅត្រជាក់គឺជាតិផ្សះជាតិត្រជាក់មកសើតសើតសើតមកគឺស្រឡះភ្នែកស្រឡះច្រមុះព្រោះកើតជំងឺនឹងវាភ្លេចច្រើនធ្វើយើងរួយសក់ធ្វើស្បែកយើងស្អាតស្បែកស្ងួតអានឹងដើមហេតុពីកាពះដែរតែអញ្ចឹងបងប្អូនត្រូវហូបតមមីជាតិក្រាស់គ្រឿងកំប៉ុងនេះយើងកាត់បន្ថយទៅបើតមបានលឿនកុំឲ្យខាត់លុយខាត់ពេលព្រោះ សុខភាពសំខាន់ណាស់ទី1គឺសុខភាពនឹងសំខាន់ណាស់ព្រោះហើយអាពេលមិនតាន់ហូបអាក្រោយពេលហូបវាមិនខ្ញុំ គឺដងច្រមុះហ្នឹងវាអន់ឈឺក្បាលវាអន់ណាវាអន់ធ្វើទុកហ្នឹងណាគ្រូ អញ្ចឹង បកឬដងឬដងបាតហ្នឹងវាសតាមមួយដបឯងថាវាលេងប្រើទៀតណាគ្រូឯង អូនឯងឬដងច្រមុះធូរអត់លែងសូវកដាស់លែងសូវពិបាកក្នុងខ្លួនក្នុងច្រមុះ បាទតែដងច្រមុះវានៅដូចជានៅពីរកញ្ចប់ដែរណាគ្រូ អញ្ចឹងអូននៅច្រើនចា ហើយនៅប្រហែលជាធ្វើដងហើយកាពះវៀននៅពីរកញ្ចប់ដែរតែដងបាតអស់ហើយនៅសល់តែមួយដបឯងពងហូបថ្ងៃហ្នឹង អញ្ចឹងធូរច្រើនអញ្ចឹង ធូរច្រើនក៏ប៉ុន្តែខ្ញុំចេះបានផ្សព្វផ្សាយពាណិជ្ជកម្មនៅគ្រូទៅគេប្រហែលជាគេប្រហែលពី3នាក់ទៀតគេឲ្យខ្ញុំចេះណែនាំគេគេថាចាប់អារម្មណ៍មួយនោះគេដងបាតដងបាតនិងកាពះវៀនដែរគេថាយកមកឈុតដែរ ចឹង ហ្នឹងហើយនៅប្តីប្រពន្ធពីរនាក់ទៀតតាមចេញធ្វើការចាំឲ្យខ្ញុំ អូមួយអាចិត្តស្អាតបានបុណ្យច្រើនណាស់អ្នកខ្លះគ្នារាវអត់ចំអូលុយមកកណើអត់ប្រយោជន៍ចា បាទ បានបុណ្យច្រើនណាស់ក្មួយអើយសំខាន់សុខភាពហ្នឹងក្មួយឯងជាទៅប្រាប់គ្នាគ្នាទៅអាណិតគ្នា បាទ ចា ហើយចាំមើលប្តីប្រពន្ធមួយទៀតតើបានជួបឯម្នាក់នោះគេយកហើយតែចាំមើលសរុបរបស់គ្នាប្រហែលជាប្រហែល2នាក់និង3នាក់ដែរ ចាក្មួយនៅខាងណានោះ ថ្ងៃមុននោះថាខ្ញុំនៅខេត្តកណ្ដាលនៅជិតភ្នំពេញខេត្តកណ្ដាល ទំហូបសងណាចាប់ផ្ដើមដឹងធូរលឿនណាអញ្ចឹងជាកិច្ចបញ្ចប់នេះសូមបងប្អូនណាមានការដែលឬដងច្រមុះកាពះពោះវៀនឬដងបាតអីគឺមានមកចប់បងទួងក៏មានរោគស្ត្រីក៏មានដែរកូនខ្ចីអីហ្នឹងអញ្ចឹងបានថាលេខទូរស័ព្ទមាន3ប្រព័ន្ធមានការអីគឺត្រូវតាក់ទងមកខ្ញុំសួរឲ្យតមសនេសនាប្រគ្រោះយោបល់ឲ្យដឹងសិនបានផ្សំថ្នាំទៅវាលឿនតែអញ្ចឹងមិនមែនជាតែស្មានឲ្យទេអត់ទេហើយព្រីដឹកជូនគ្រប់25ខេត្តក្រុងគឺព្រីដឹកជូនទាំងអស់ ប្រសិនមានរឹសដងច្រមុះត្រូវតមទំពាំងសាច់ទាស្អំរបស់ផ្អាប់។ អបអរសាទរអ្នកគ្រូឆាយចម្រើនទទួលបានអ្នកគ្រប់គ្រង100,000អ្នក follower ក្នុង page។